បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់តែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរបាទគណៈផងដែរខ្ញុំបានលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រោមចំណងជើងថាច្រើនមែនខឹងរឿងគេមើងងាយខ្លាំងពេកទេបុព្រឹកចេញមកពលះយ៉ាងចាក់ដោតហើយក៏ទម្លាយប្រាក់ចំណូលក្នុងមួយខែទទួលបានរហូតដល់បាកាពីថ្ងៃទី19ខែកក្កដាឆ្នាំ2020ទើបគេប្រទះឃើញតារាចម្រៀងងួនច័ន្ទដេវីតបានបង្ហោះវីដេអូដ៏គួរឲ្យចាប់អារម្មណ៍មួយបង្ហាញពីសកម្មភាពយករថយន្តទំនើបម៉ាក់រ៉ូរ៉យដែលទើបតែនឹងទិញទៅសុប្រាយតារាចម្រៀងទេបុព្រឹកនៅកន្លែងកក់សក់មួយកន្លែងសម្រាប់គម្រប់ខួបស្រឡាញ់គ្នារយៈពេល4ឆ្នាំដល់ឋានៈធ្វើឲ្យទេបុព្រឹករំភើបចិត្តហួសពីការស្មានរហូតទៅដល់ស្រក់ទឹកភ្នែកបានលុះមកដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2020លោកដេវីតក៏បានទិញរថយន្តមួយគ្រឿងទៀតព្រមទាំងភ្ជាប់ខ្លឹមសារបញ្ជាក់ទៀតដែរថាដឹងថាកូនតូចពិបាករត់ផ្លូវឆ្ងាយបានរលត់ថ្មអញ្ចឹងហើយក៏ទទួលកូនធំបន្ថែមដើម្បីសម្រួលដល់ការងារនិងជូនទៅកាន់កន្លែងបាទដែលកន្លែងប្រាថ្នាបាទការតស៊ូអត់ធ្មត់នាំមកនូវភាពជោគជ័យបន្ទាប់ពីនេះក៏ដល់ពេលត្រូវបែកគ្នាសង្ឃឹមថាបងប្អូននឹងនឹករលឹកខ្ញុំបាទដល់ខ្ញុំបាទក្រោយពីឃើញបែបនេះហើយក៏ធ្វើឲ្យអ្នកគាំទ្រជាច្រើនសម្ដែងការរំភើបចំនួននិងអបអរសាទរហើយក៏មានមនុស្សមួយចំនួនតូចក៏បានធ្វើការរិះគន់ផងដែរដោយក្តៅចិត្តពេកទេបុព្រឹកក៏បានចេញមុខប្រលះបាទអ្នកទាំងអស់នោះនៅពាក្យដល់ចាក់ដោតប៉ុន្មានម៉ាត់នេះព្រមទាំងទំលាយនៅប្រាក់ចំណូលប្រចាំខែរបស់ខ្លួនទៀតដែលបានមកពីការជួយផ្សព្វផ្សាយឲ្យផលិតផលគេក្នុងមួយផលិតផលទេបុព្រឹកទទួលបាន2500ដុល្លារទៅ3000ដុល្លារក្នុងមួយខែហើយរੂគាត់កាន់ទៅដល់10ផលិតផលឯណោះអញ្ចឹងអីបានអញ្ចឹងជាសរុបទេបុព្រឹកទទួលបាន2500ដុល្លារទៅ3000ដុល្លារឯណោះក្នុងមួយខែពិតជាច្រើនមែនបាទអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា